បាទបងប្អូនទាំងគ្នាបន្ទាប់ពីរុញឡានមិញឥឡូវយើងដើរដើរទៅតាមផ្លូវនេះទៅមើលចការត្រឡងមេឃឲ្យអតិជននៅខាងឃុំកទួតស្រុកស្វាយលើបងប្អូនទាំងគ្នាក្រោយនេះយើងដើរផ្លូវកាត់ផុកនេះប្រហែលជា2គីឡូហើយយើងប្រហែលនៅ1គីឡូទៀតបានដល់ហើយបងម្ចាស់ចកាមិញដើរទៅមុនហ្នឹងបាំងអាប្រៃខាងមុខនេះនេះបាំងអាប្រៃនេះដើរទៅមុនហ្នឹងខ្ញុំដើរទៅតាមក្រោយឈប់ដោះស្បែកជើងសិនដោះស្បែកជើងមិនដើរទៅស្រួលមើលអត់ស្រួលទេបងប្អូនហៅភ្លៀងទេមើលមក3ថ្ងៃមុនជិះម៉ូតូមកស្រួលទេថ្ងៃនេះមកដល់តើដើរក៏មិនចង់រួចផងល្អលពេញនឹងនេះមើលចរោភ្លៀងទៅហើយមើលចិត្តដល់ចិត្តដល់ចាកាត្រឡងមី